space នេះអាចភ្លឺភ្លឺនេះតាក់ទាញចំណាប់អារម្មណ៍មួយដែរបាទដូចថាកន្លែងស្រឡះដែរដូចថាជួនកាលអ្នកដែលចូលមកគាត់ត្រូវការកន្លែងចេះដែរអញ្ចឹងយើងមិនមែនឲ្យស្ដុកទាំងអស់ទេគឺកន្លែងខ្លះយើងត្រូវការមានដើមឈើដែរប៉ុន្តែរៀងស្រឡះចេះអាចដើរមកបានសម្រាប់អ្នកដើរហើយក៏មានផ្លូវសម្រាប់ជិះដែលយើងអាចជិះរថយន្តអីចូលទៅ park នៅក្នុងបាទចុះយើងធ្វើកន្លែង park ដែលនៅក្នុងនោះទៀតបាទធំទូលាយនៅក្នុងនោះបាំងដើមឈើអីចឹងទៅហើយក្បែរក្បែរ parking ហ្នឹងមានបន្ទប់ទឹកមានអីមកកំភ្លេហើយបន្ទប់ទឹកហ្នឹងក៏ត្រូវមាននៅក្បែរក្បែរនេះអីខ្លះអញ្ចឹងទៀតទៅគឺកន្លែងនេះទៅ very accessible for public ជា facility មួយដែល public អាចប្រើបានអាចសាកថ្មទូរស័ព្ទបានអាចសាករថយន្តបាន Tesla ទេសអីគឺមកទីនេះគឺសាករថយន្ត Tesla មកកំភ្លេបាទយន្តអគ្គិសនីបាទគឺអាចអឺសាកបានអីអញ្ចឹងទៅបាទសាកថ្មទូរស័ព្ទឆ្នាំងសាកមានកន្លែងសាកមានអីប្រើអ៊ីនធឺណិត public ទៀតអាចទៅរួច X តិចទៀតក៏ដាក់មកហើយ Starlink satellite ពេញហ្នឹងហើយបាទអញ្ចឹងអឺគឺអញ្ចឹងបងប្អូនបាទអូហ្នឹងតែមួយកន្លែងនេះហើយដើរនៅក្បែរគៀនហ្នឹងមាន Starbucks Starbucks ហ្នឹង design រោងកាហ្វេ Starbucks ហ្នឹងគឺហាងកាហ្វេហ្នឹងគឺ design ចេញពីឈើចេញពីអីលក្ខណៈមើលទៅគឺស៊ីជាមួយនឹងធម្មជាតិនេះហើយអ្នកដែលអង្គុយអង្គុយបែរមកទឹកមើលទៅឃើញទឹកឃើញអីអញ្ចឹងទៀតហ៎បាទអូបាទស្បាយបាទអរគុណច្រើនបងប្អូនបាទខ្ញុំសូមជម្រាបលាបាទតែប៉ុណ្្នឹងបាទអញ្ចឹងទីនេះគឺមិនធម្មតាទេបាទ។